ាជាការពិតណាស់មនុស្សយើងម្នាក់ៗតែងតែមានលក្ខណៈនិងអត្តចរិតផ្សេងៗពីគ្នាជាពិសេសនោះគឺលៀបសំណាងតែម្ដងអ្នកខ្លះកាត់មកគឺមានសំណាងល្អតាំងពីកំណើតរីឯអ្នកខ្លះទៀតកាត់មកមានការលំបាកនៅវ័យក្មេងក៏ប៉ុន្តែអនាគតពួកគេបែរជាជួបលៀបសំណាងនិងមានទ្រព្យសម្បត្តិច្រើនរាប់មិនអស់ថែមទៀតផងមានក្បួនហុងស៊ុយជាច្រើនបានបង្ហាញអំពីជោគសំណាងនិងបុគ្គលិកលក្ខណៈរបស់មនុស្សយើងតាមរយៈទម្រង់មុខឬក៏ទម្រង់ផ្សេងផ្សេងផងដែរដែលមាននៅលើផ្ទៃមុខដោយឡែកនៅក្នុងវីដេអូនេះយើងនឹងនាំអារម្មណ៍ប្រិយមិត្តទៅដឹងអំពីជោគវាសនារបស់ខ្លួនឯងជាពិសេសគឺបុគ្គលិកលក្ខណៈនិងអត្តចរិតរបស់ខ្លួនឯងតែម្ដងតាមរយៈទម្រង់ច្រមុះទាំង4ប្រភេទដែលតាមក្បួនហុងស៊ុយគេជឿជាក់ថាចំពោះមនុស្សដែលមានប្រភេទច្រមុះទាំង4នេះត្រូវបានគេចាត់ទុកថាគឺជាមនុស្សមានអំណាចនិងមានលៀបសំណាងដូច្នេះថាតើប្រភេទច្រមុះទាំង4នោះមានទម្រង់បែបណាទៅសូមទៅតាមដានជាមួយនឹងយើងខ្ញុំទាំងអស់គ្នាដូចតទៅទី1ចំពោះមនុស្សដែលមានទម្រង់ច្រមុះធំចំពោះមនុស្សដែលមានទម្រង់ច្រមុះធំបែបនេះមានន័យថាពួកគេគឺជាមនុស្សម្នាក់ដែលពោពេញទៅដោយអំណាចហើយអំណាចទាំងអស់នោះហើយគឺជំរុញភាពជាអ្នកដឹកនាំរបស់ពួកគេមនុស្សដែលមានទម្រង់ច្រមុះធំបែបនេះគឺជាមនុស្សដែលលេចធ្លោមួយនិងចូលចិត្តធ្វើរឿងអ្វីទៅតាមវិធីរបស់ពួកគេហើយពួកគេក៏ជាមនុស្សដែលមានគោលដៅនិងគោលបំណងនៅក្នុងជីវិតរបស់ពួកគេជាក់លាក់ផងដែរទី2ប្រភេទមនុស្សដែលមានទម្រង់ច្រមុះតូចចំពោះមនុស្សដែលមានទម្រង់ច្រមុះតូចបែបនេះត្រូវបានគេកំណត់ថាជាប្រភេទមនុស្សដែលមានភាពច្នៃប្រឌិតខ្ពស់ហើយពួកគេក៏ចូលចិត្តធ្វើការសហការជាមួយនឹងសមាជិកក្នុងក្រុមផងដែរគេគឺជាមនុស្សម្នាក់ដែលមានទំនាក់ទំនងល្អជាមួយនឹងមនុស្សនៅជុំវិញខ្លួនជាមួយនឹងមិត្តក្រុមការងារហើយពួកគេក៏មានទំនាក់ទំនងល្អផងដែរប្រភេទមនុស្សដែលមានទម្រង់ច្រមុះតូចបែបនេះពួកគេគឺមិនសូវមានបញ្ហានៅក្នុងការប្រកបរបរការងារឬក៏ការធ្វើការនៅក្នុងក្រុមហ៊ុនរបស់ពួកគេនោះឡើយព្រោះពួកគេគឺជាមនុស្សម្នាក់ដែលពោពេញទៅដោយភាពសកម្មនៅក្នុងការងារនិងកិច្ចការទាំងអស់ដែលពួកគេកំពុងតែធ្វើក៏ប៉ុន្តែជួនកាលពួកគេក៏មានអារម្មណ៍ថាខឹងបន្តិចបន្តួចដែរក៏ប៉ុន្តែអ្វីដែលសំខាន់នោះមនុស្សប្រភេទនេះគឺពូកែអត់ធ្មត់បំផុតទី3ប្រភេទមនុស្សដែលមានទម្រង់ច្រមុះវែងចំពោះមនុស្សដែលមានទម្រង់ច្រមុះវែងបែបនេះគឺជាមនុស្សដែលមានមហិច្ឆតាខ្ពស់បំផុតនៅក្នុងជីវិតរបស់ពួកគេហើយប្រសិនបើពួកគេកំពុងតែមានអាជីវកម្មផ្ទាល់ខ្លួននោះមានន័យថាគេកំពុងតែដំណើរការយ៉ាងល្អបំផុតមនុស្សដែលមានទម្រង់ច្រមុះវែងបែបនេះត្រូវបានគេកំណត់ថាគឺជាមនុស្សដែលពោពេញទៅដោយភាពដឹកនាំហើយគេក៏ជាអ្នកដឹកនាំល្អបំផុតដែលអ្នកក្រុមបង្គាប់ស្រឡាញ់និងចូលចិត្តគេផងដែរទី4ប្រភេទមនុស្សដែលមានទម្រង់ច្រមុះសងខាងរាងប៉ោងខ្លាំងចំពោះមនុស្សដែលមានទម្រង់ច្រមុះបែបនេះត្រូវបានគេកំណត់សម្គាល់ថាគឺជាមនុស្សដែលមានភាពវៃឆ្លាតបំផុតហើយពួកគេតែងតែរកវិធីថ្មីៗក្នុងការដោះស្រាយរាល់បញ្ហាដែលពួកគេជួបប្រទះពួកគេគឺមិនអនុញ្ញាតឲ្យអារម្មណ៍របស់ពួកគេមានឥទ្ធិពលទៅលើអ្នកដទៃជាដាច់ខាតក៏ប៉ុន្តែមនុស្សដែលមានទម្រង់ច្រមុះបែបនេះគឺជាមនុស្សម្នាក់ដែលពូកែខាងសម្ដែងអារម្មណ៍បន្តិចក៏ប៉ុន្តែការសម្ដែងរបស់ពួកគេនោះគឺពោពេញទៅដោយភាពទាក់ទាញបំផុតចំពោះមនុស្សនៅជុំវិញខ្លួនចុះចំណែកប្រិយមិត្តពុកម៉ែបងប្អូនដែលកំពុងតែទស្សនាទាំងអស់គ្នានេះវិញតើតើប្រិយមិត្តពុកម៉ែបងប្អូនមានទម្រង់ច្រមុះដូចម្ដេចដែរសម្រាប់គ្រប់ចំណុចនៅលើទម្រង់មុខរបស់យើងបបោមុខគឺជាចំណុចដែលប្រាប់ពីនិស័យមនោសញ្ចេតនារបស់មនុស្សប្រុសដូច្នេះចង់ដឹងថានៅក្នុងរឿងរ៉ាវស្នេហាគេគឺជាមនុស្សប្រុសបែបណាគឺយើងអាចសង្កេតបានតាមរយៈទម្រង់បបោមុខរបស់ពួកគេដូច្នេះហើយនៅក្នុងវីដេអូនេះយើងនឹងលើកយកនៅទម្រង់បបោមុខចំនួន3ដែលអាចបញ្ជាក់ថាគេគឺជាមនុស្សប្រុសសាវ៉ាឬក៏ជាមនុស្សប្រុសដែលមានចិត្តស្មោះត្រង់ទី1ចំពោះមនុស្សប្រុសដែលមានបបោមុខស្ដើងយោងទៅតាមក្បួនហុងស៊ុយនៃទម្រង់មុខមនុស្សប្រុសដែលមានបបោមុខស្ដើងដែលគេតែងហៅថាមុខក្រដាស់នេះភាគច្រើននិយមនិយាយពាក្យកុហកក្រឡិចក្រឡុចមនុស្សប្រុសបែបនេះចូលចិត្តនិយាយច្រើនតែយកចិត្តការបានតិចបំផុតបន្ថែមពីនេះដែលគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនដោយមិនសូវគិតពីប្រយោជន៍អ្នកដទៃនោះឡើយបើទោះបីជាស្រឡាញ់នរណាម្នាក់ក៏ដោយ
ក៏មនុស្សប្រុសប្រភេទនេះក៏តែងតែឲ្យតម្លៃខ្លួនឯងច្រើនជាងមនុស្សដែលគេស្រឡាញ់ផងដែរទី2មនុស្សប្រុសដែលមានបបោមាត់វីយល់ទៅតាមក្បួនហុងស៊ុយនៃតម្រងមុខបរិះទាំងឡាយណាដែលមានបបោមាត់វីមិនស្មើគ្នាឬពេលសោចវីទៅខាងណាម្ខាងនោះនោះសបញ្ជាក់យ៉ាងច្បាស់ថាគេគឺជាមនុស្សប្រុសដែលមិនទៀងត្រង់ហត់ទឹកសម្លង្កាពួកគេមានចិត្តគំនិតពិបាកស្មាននិងយកខ្លួនឯងជាធំដោយសារមិនសន្សំបុណ្យពីក្មេងអ្នកដែលមានទម្រង់បបោមាត់ដូចនេះមួយចំនួនមិនសូវបានពឹងពាក់កូនចៅនៅពេលចាស់វិញឡើយដោយភាគច្រើនគឺត្រូវរស់នៅដោយភាពឯកោទី3មនុស្សប្រុសដែលមានទម្រង់បបោមាត់ស្រួចចំពោះមនុស្សប្រុសដែលមានទម្រង់បបោមាត់ស្រួចបែបនេះតាមទំនាយបានបញ្ជាក់ថាគេគឺជាមនុស្សដែលមានមាត់ឥតគម្របដោយអ្វីក៏អាចនិយាយចេញមកបានដែរអត់ចេះគិតមកក្រោយនោះឡើយមនុស្សប្រុសដែលមានមាត់បែបនេះតែងតែក្បត់គូស្រកររបស់ខ្លួនទោះបីជាគេមានរឿងអ្វីក៏គេយកទៅប្រាប់អ្នកខាងក្រៅឲ្យដឹងដែរដែលជាហេតុធ្វើឲ្យបែកបាក់មនោសញ្ចេតនារវាងស្នេហារបស់ពួកគេក្រៅពីនេះពួកគេក៏តែងតែនាំរឿងដាក់ខ្លួនដោយទៅចាក់ដុតរឿងអ្នកខាងក្រៅផងដែរយកល្អអ្នកគូជីវៀងមនុស្សប្រុសដែលមានទម្រង់បបោមាត់ស្រួចបែបនេះព្រោះអ្នកអាចនឹងរងទុក្ខដោយសារគេជាក់ជាមិនខានយោងទៅតាមការបកស្រាយរបស់អ្នកជំនាញផ្នែកនរវិទ្យាបានបង្ហាញថាជោគវាសនានិងភពសំណាងទៅថ្ងៃអនាគតរបស់មនុស្សម្នាក់ៗគឺអាចបញ្ជាក់ឲ្យឃើញតាមរយៈខ្សែបន្ទាត់នៃផ្នែកប្រអប់ដៃដូច្នេះចង់ដឹងកាន់តែច្បាស់ថាអ្នកអាចក្តាប់ដៃបន្ទាប់មកធ្វើការរាប់ចំនួនខ្សែបន្ទាត់ដូចដែលបានបង្ហាញនៅក្នុងរូបភាពនេះជាក់ស្ដែងហើយពិនិត្យមើលចំនួនដែលយើងបានគូសនៅបន្ទាត់ក្រហមថាតើប្រិយមិត្តពុកម៉ែបងប្អូននឹងចូលទៅក្នុងទម្រង់ A B C ឬក៏ D ហើយទៅតាមដានជាមួយនឹងយើងខ្ញុំទាំងអស់គ្នាដូចតទៅទី1ប្រសិនបើជាប្រិយមិត្តមានខ្សែបន្ទាត់ចំនួន1នោះមានន័យថាអ្នកគឺជាមនុស្សដែលមិនចូលចិត្តការប្រកួតប្រជែងនោះឡើយអ្នកមានបុគ្គលិកលក្ខណៈបែបសាមញ្ញៗចូលចិត្តរស់នៅក្នុងជីវិតដែលមានសេចក្តីស្ងប់ស្ងាត់និងមានលំនឹងអ្នកមិនសូវជាខ្វល់ខ្វាយនឹងត្រេកត្រអាលជាមួយនឹងលុយកាក់ប៉ុន្មាននោះទេសំខាន់ឲ្យតែបានចាយគ្រប់គ្រាន់ទៅបានហើយភាពល្បីល្បាញឬក៏រកស៊ីធ្វើជំនួយមានមុខមាត់មិនមែនជាអ្វីដែលអ្នកឲ្យតម្លៃដំបូងគេបង្អស់នោះឡើយដោយសារតែអ្នកយល់ថាតំណែងពោះនិងមុខរបរធំគឺត្រូវមានទំនួលខុសត្រូវខ្ពស់ខ្លាំងណាស់ដូច្នេះហើយអ្នកសុខចិត្តធ្វើការងារធម្មតាធម្មតាដែលស្រួលខ្លួនវាប្រសើរជាងការប្រកាន់គំនិតបែបនេះអាចមកពីអ្នកធ្លាប់ឆ្លងកាត់រឿងពិបាកនៅហត់ច្រើនកាលនៅវ័យក្មេងអ្នកក៏លែងចង់ដាក់សម្ពាធឲ្យខ្លួនឯងដោយពេលអតីតកាលទៀតដែលជាហេតុនាំឲ្យអ្នកពិបាកនឹងបន្តកម្លាំងចិត្តដើម្បីរកលុយឲ្យបានច្រើនទៀតដែរយ៉ាងណាមិញកុំបារម្ភអីចូលដល់ខ្ទង់វ័យ40ឆ្នាំសមត្ថភាពនិងឱកាសជោគជ័យនឹងកើតមានចំពោះអ្នកជាក់ជាមិនខានទី2ប្រសិនបើអ្នកមានខ្សែបន្ទាត់ចំនួន2នោះមានន័យថាអ្នកគឺជាមនុស្សពូកែចាត់ចែងរៀបចំទុកដាក់បំផុតគ្រប់គ្នាពិតជាស្រឡាញ់ចូលចិត្តអ្នកខ្លាំងណាស់ព្រោះអ្នកមានទឹកចិត្តស្មោះសរនិងមានទំនួលខុសត្រូវជានិច្ចប្រសិនបើអ្នកបានធ្វើអ្វីដែលបង្កការរំខាននិងប៉ះពាល់ដល់អារម្មណ៍អ្នកដទៃអ្នកនឹងមិនសប្បាយចិត្តពេញមួយថ្ងៃតែម្ដងអ្នកប្រកាន់សច្ចធម៌យុត្តិធម៌និងចេះវិនិច្ឆ័យទៅលើការគិតនិងសកម្មភាពរបស់ខ្លួនឯងដោយសារតែមានបុគ្គលិកលក្ខណៈពិសេសបែបនេះហើយទើបបានជាអ្នកមានឱកាសទទួលបាននូវភាពជោគជ័យលឿនជាងគេមិនតែប៉ុណ្ណោះដល់អាយុខ្ទង់30ឆ្នាំអ្នកនឹងមានសំណាងធំជាមួយនឹងជ័យជំនះក្នុងជីវិតមានសិទ្ធិគ្រប់គ្រងកាន់កាប់របស់មានតម្លៃហើយអ្នកក៏មិនដែរងាករេកិច្ចចង់រាថយដែរមានតែការខិតខំប្រឹងប្រែងលើដើមដើម្បីឈានទៅដល់គោលដៅកាន់តែខ្ពស់ទី3ប្រសិនបើអ្នកមានខ្សែបន្ទាត់ចំនួន3នោះមានន័យថាអ្នកគឺជាមនុស្សដែលមានភាពម្ចាស់ការនិងចូលចិត្តគ្រប់គ្រងគេបំផុតអ្នកគឺជាមនុស្សសកម្មខ្លាំងណាស់ជាពិសេសគឺពោពេញទៅដោយកម្លាំងធម្មពលមានភាពលេចធ្លោនិងតែងចេះគ្រប់គ្រងគេឯងបានយ៉ាងល្អទៅផងអ្នកមានភាពច្បាស់លាស់ចេះគិតគូរពិចារណាម៉ត់ចត់និងមានគោលដៅជាក់លាក់អ្នកមានភាពចុះសម្រុងជាមួយអ្នកដទៃប៉ុន្តែកាលណាបើអ្នកបង្ហាញភាពមឹងម៉ាត់ចេញមកហើយគឺគ្មាននរណាម្នាក់ហ៊ានក្អកនិងមិនគោរពនោះឡើយ
អត្តចរិតបែបនេះហើយទើបអ្នកអាចក្លាយទៅជាចវៃនាយនិងអ្នកដឹកនាំគួរឲ្យស្ងប់ស្ងាញ់មួយរូបនៅពេលអនាគតរបស់អ្នកអាចនឹងជោគជ័យកាន់តែច្រើនប្រសិនបើអ្នកប្រឡូកក្នុងការរកស៊ីមុខចំនួនផ្សេងផ្សេងទី4ប្រសិនបើអ្នកមានខ្សែបន្ទាត់ចំនួន4នោះបញ្ជាក់យ៉ាងច្បាស់ថាអ្នកគឺជាមនុស្សម្នាក់ដែលមានភាពស្ទាក់ស្ទើរនៅពេលធ្វើការសម្រេចចិត្តទោះបីជាអ្នកមានភាពស្មោះត្រង់ចូលចិត្តនិយាយចំចំក៏ដោយក៏ប៉ុន្តែចំណុចខ្សោយរបស់អ្នកគឺការខ្វះទំនុកចិត្តលើខ្លួនឯងហើយតែងតែស្ទាក់ស្ទើរនៅពេលត្រូវសម្រេចចិត្តលើកិច្ចការសំខាន់ៗណាមួយភាគច្រើនអ្នកទទួលបានការមិនចូលចិត្តពីអ្នកដទៃពេលជួបគ្នាលើកដំបូងលុះត្រាតែចំណាយពេលយូរទើបអាចស្គាល់ចិត្តគ្នាច្បាស់ការមិនជឿជាក់លើខ្លួនឯងបានធ្វើឲ្យអ្នកមានភាពរ៉ាវច្រើននិងជួបរឿងបរាជ័យក៏ប៉ុន្តែបន្ទាប់ពីវ័យ35ឆ្នាំឡើងទៅជីវិតរបស់អ្នកនឹងរលូនទៅមុខប្រសើរជាងមុន